គ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាអឺគីមឈីមើមឆៃថៅបងប្អូនអានេះហូបជាមួយសាច់អាំងហូបជាមួយអឺអឺអានេះសិតតែកាកម្ទេសនេះល្ងមានល្ងមានកាកម្ទេសមានអីនៅក្នុងហូបជាមួយសាច់អាំងហូបជាមួយបាយហូបជាមួយអីគឺឆ្ងាញ់បងប្អូនអឺចំពោះអ្នកចូលចិត្តអានេះគឺឆ្ងាញ់គីមឈីវាមានប្រូបាយអូទិកនៅក្នុងហ្នឹងបងប្អូនវាជួយទៅដល់សុខភាពយើងកាពះរបស់យើងព្រោះប្រូបាយអូទិកវាជួយវាល្អមែនតើតែកាពះយើងធ្វើការប៉ុន្តែបានតែអត់ហិលទេតានេះហិលបងប្អូនហិលគីមឈីផឹកការីអានេះម្ដាយធေါ်របស់ខ្ញុំជនជាតិគិរីគាត់ធ្វើគាត់ធ្វើទុកឲ្យខ្ញុំហូបអញ្ចឹងគាត់ធ្វើគាត់ធ្វើច្រើនដែរគាត់ធ្វើឲ្យដាក់ធុងធំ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 ជាងហ្នឹងទៀតប៉ុន្តែគាត់នេះគាត់គាត់ម្លែកទុកឲ្យខ្ញុំមកអានេះមកពេលខែហ្នឹងខែល្ងាចយើងពាក់អាវរួមបងគាត់ទុកឲ្យយើងមកប្រអប់នេះគាត់ឲ្យយើងហូបហើយគីមឈីមិនមែនមានតែអាហ្នឹងបងប្អូនមានច្រើនណាស់នៅក្នុងកំពុកសិតតែគីមឈីគីមឈីស្បៃបូកូអានេះគីមឈីស្បៃចកឹះអីហ្នឹងគឺធ្វើបានទាំងអស់គីមឈីដើមខ្ទឹមដើមអីនិយាយទៅឲ្យតែយើងចេះឆ្នៃចំពោះគីមឈីគឺនៅវាសម្បូរ